Ok, số đây bằng phone tổng khái vừa tập lắp cam một căn video thứ mày. Hơi sầm rạp video ngày ní cứ nhóm bạn tên cho Telegram tên ngày nào khía. Ngày ní cứ nhóm mặt thọt bằng hai Telegram bởi nhóm để nhóm chọn bán vì video muốn nắng. Chúng luôn 4 crop. Hay nằm bên tràn crop tiếp bằng tai bằng phone cửa miền cao cái chọn đã thế. Chẳng do 4 crop này bằng hai để xa tại miền cao cái chọn tại 4 đi thế. Hay 4 crop này xa xa đâu bằng phone ơi. ក្រៅពីហ្នឹងផ្សេងក៏វាស្អាតដែរប៉ុន្តែគឺខ្ញុំអត់មានកៅកញ្ចក់ដាក់អញ្ចឹងយក4គ្រាប់នេះបង្ហាញបងប្អូនហើយបងប្អូនសុខទុក្ខយ៉ាងណាដែរហ្នឹងហើយសុខសប្បាយដែរឬក៏យ៉ាងណាខមមិននៅក្នុងវីដេអូនេះម្នាក់មួយគឺថាខ្ញុំខានចេញវីដេអូដូចជា 4-5 ថ្ងៃគឺនឹកអ្នកនរគ្នាខ្លាំងមែនតើឥឡូវនេះគឺខ្ញុំបានត្រឡប់មកវិញហើយមានបងម្នាក់គឺគាត់ចង់ឲ្យខ្ញុំថតជាវីដេអូបង្ហាញសម្រស់ Telegram ដែលខ្ញុំជញ្ជាត់បានឥឡូវនេះវីដេអូនេះផ្ញើជូនបងជាពិសេសហ្នឹងហើយគឺខ្ញុំធ្វើការថតជាវីដេអូបែបហ្នឹងហើយអញ្ចឹងបើសិនជាបងឃើញវីដេអូមួយនេះកុំភ្លេច like ក៏ដូចជា comment នៅក្នុងខាងក្រោមវីដេអូនេះខ្ញុំបានឃើញផងតោះឥឡូវយើងមកមើលគ្រាប់ដំបូងហ្នឹងហើយបងប្អូនអានេះស្អាតបងប្អូនអើយអានេះជាប្រភេទ Telegram នេះថាវារៀងតឿបងប្អូន Telegram តឿនេះបងប្អូននេះនេះចំណុចពិសេសរបស់វាគឺទង់ជ័យខាងលើវាគឺក្រហមណាបងប្អូនណាជាស្រ័យគឺកាមេរ៉ាវារៀងអត់សូវ focus បងប្អូននេះគឺពេលដែលវាផ្អើលអញ្ចឹងគឺអត់ទាន់ឡើងក្រហមទេបងប្អូនប៉ុន្តែកាលណាដែលវាអ៊ូតយូរទៅគឺក្រហមវាគឺរៀងចេញមករៀងព្រឹងបងប្អូនគឺអត់សូវជាដិតខ្លាំងប្រហែលទេនេះមួយគ្រាប់នេះហើយចំពោះមួយគ្រាប់នេះគឺវារៀងស្លេកជាខាងមួយចំហៀងទៀតបងប្អូនគឺវារៀងស្លេកជាងនេះគ្រាប់ទាំងពីរនេះគឺស្អាតដូចគ្នាប៉ុន្តែអាមួយគ្រាប់នៅខាងនេះគឺវារៀងស្ទើរកតុយបន្តិចបងប្អូនកតុយវារៀងស្ទើរបន្តិចវាអត់ពេញណានោះបងប្អូនមានឃើញកតុយវាអត់គឺកតុយរបស់វាគឺរៀងស្ទើររៀងអត់ពេញណានេះស្អាតខ្លាំងមែនតើហើយវីដេអូនេះគឺខ្លីដែរទេបងប្អូនអញ្ចឹងបងប្អូនជួយទស្សនាឲ្យបានដល់ចប់ម្នាក់មួយទៅហើយកុំភ្លេចជួយ like ក៏ដូចជា comment នៅខាងក្រោមវីដេអូហើយនឹងអ្នកដែលមកថ្មីដែលមិនទាន់ចុច subscribe ហ្នឹងហើយជួយចុច subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបាន 20k នៅខ្វះដូចជា200អ្នកទៀតទេបងប្អូនខ្វះតែ200អ្នកទេគឺខ្ញុំបាន 20k គឺអរគុណបងប្អូនទាំងអស់គ្នាខ្លាំងមែនតើសម្រាប់ការចូលចិត្តក៏ដូចជាការស្រឡាញ់នៅរូបខ្ញុំបាទហ្នឹងហើយតោះឥឡូវយើងទៅទស្សនាក្របជាបន្តទៀតយើងទៅទស្សនា Telegram ផ្សេងជាបន្តទៀតអានេះគឺស្អាតបងប្អូនអើយអានេះគឺអត់អួតបងប្អូននេះបងប្អូននេះស្អាតណាស់មើលសម្រស់គេអូនេះអូស្អាតខ្លាំងបងប្អូនអើយអានេះគឺពេលដែលវាទៅអួតអញ្ចឹងគឺ form របស់វាគឺអត់ទាន់ដិតទេបងប្អូនប៉ុន្តែកាលណាដែលវាអួតយូរទៅគឺ color របស់វាកាន់តែដិតខ្លាំងទៅស្អាតណាស់បងប្អូនអានេះគឺជាភាពស្អាតរបស់ Telegram ពេញជាស្រ័យបងប្អូននិយាយរៀងជាប់មាត់ទីនេះគឺជាភាពស្អាតរបស់ Telegram ព្រៃកាលណាដែលវាអ៊ូតកាន់តែយូរគឺសម្រាប់របស់វាគឺស្អាតទៅតាមហ្នឹងនេះបងប្អូនឃើញអត់មិញហ្នឹងគឺស្លេកទេណាប៉ុន្តែឥឡូវនេះគឺគេបានដូរពណ៌បន្តិចម្ដងហើយគឺស្អាតខ្លាំងមែនតើហើយជាមួយវីដេអូក្រោយគឺខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅទស្សនាកន្លែងចំត្រីមួយកន្លែងហើយនៅថតវីដេអូបង្ហាញបងប្អូនគឺកន្លែងគាត់ហ្នឹងគឺគាត់ចាំជាប្រភេទត្រីនេះបងប្អូនជាប្រភេទត្រីក្រំខំពួកត្រីក្រំប្រយុទ្ធណាដូចជាត្រីក្រំត្រីម៉ត្រីម៉ាឡេត្រីពួកប្រភេទខំបងប្អូនដឹងហើយខ្ញុំនឹងចែកពូជរបស់គាត់យកមកបង្កាត់ទុកពេលដែលបងប្អូនត្រូវការត្រីប្រភេទខំគឺខ្ញុំមានហើយបើបងប្អូនចង់ឲ្យខ្ញុំធ្វើជាវីដេអូបែបហ្នឹងចូល comment អ្នកមួយផងហើយវីដេអូក្រោយខ្ញុំនឹងចេញបងប្អូនទស្សនាតែម្ដងនេះបងប្អូននេះអូមើលសម្រស់គេណាអូជាតិស្អាតបងប្អូនជាតិកប់សេរីមកនេះបងប្អូនតើការអាចកំងបានណាហើយតម្លៃធូរទេបងប្អូននេះខ្ញុំលក់អត់ដូចគេទេគឺខ្ញុំលក់ធូរចែកជូនបងប្អូនយើងទៅលេងទាំងអស់គ្នានេះស្អាតណាស់បងប្អូនអើយ
nắng cái chiếc phép sát bảo vía bông ổn phép sát bảo Telegram đấy cứ bài nằng bây giờ dương chốt ban cái đôi chuyện nhom nhà từ bông ổn này bực quạt tên vì nhom tớ từ bốn cứ riêng slate bên tay và xây dựng bông ổn rồi từ đại cao hay bông ổn đại nó không cao nâng chào tới mà ngày được copy tháng ngày bông ổn đại uất tới mình đo mà tháng ngày tới bông ổn dạng chú pi máu được cầu từ mà món pi máu bông ổn đại uất tới cứ bị uất mình behind rồi đó cái đôi chia phép sát bảo vía mòi ni chếtต่อเอามากรอบครั้งนี้มากรอบนี้ก็อดอุดเต็มบงบนอดฟักเคอร์ตีนี่บงบนด้วยจีเรียงแปะบกก้องบงบนอดอุดตีตาอยู่มันแต่สนากรอบได้อุดวิ่งchếtบงบนเลยอันนั้นสเต็ปไตรกรรมได้ยมจวดบานในขนมวิดีโอได้ยมทอดนะบงบนนะสระอันนั้นไอ้สระชีสไลม์บอลคือนักขนมบังเหรอไตรนักอันนี้คือไตรในขนมบังได้ยมเต็นจวดบ้านมาพายหรือกระโดดจีสามสับกรอบไอ้นั่งคือบังนั่งไอ้บงบอลให้ไตรกไหลนั่งสะอาดนะบงบอลกูสะอาดลำเดิมบงบอลมันก็เลยนี่บงบอลนี่โอเคสะอาดบงบอลเลยให้น้ำเมียนจานกรอบเตี้ยจังจะมวยยมทอดอันนี้ฮะยมจะทอดอะไรได้ยมตกไตรกระมยมมาอะไรเตี้ยอันนี้ยมมาบนกรอบดำใบมาดะหรือดะไอดำใบทอดจังนะบางคนนี่นี่คือมินโกกามากระป๋องตกพักให้นี่ไตรนักนองกายก็เจาะให้นี่เชี่ยวไปหรือได้ยมเพื่อการดะประทามดำใบอ่อยการทอดใบยืงการแต่สะอาดจังนะการแต่มินไปหรือการแต่พลือรวมมือนี่บางคนนี่คือแบบนี้โอเคเรียนใหญ่ๆเดี๋ยวมันก็ประตูบนยมโอเคสะอาดมองปนอเขาเนี่ยตอนเลยยังยมทอดกันไหลนี่ปันนังยมนอนบองปนตะกอเขาเนี่ยแต่มือไตรบนยมนึกขนมกระดองกระโดดเจียในการเซมจะเป็นต่อเตียบเป็นใต้ก่อนทำเมื่อถ้าเคยจะบองปนโดยสร้างแต่วิมแมนจีการกระเจาะเตยหน่อยแต่นมบางปนแต่มือบ้านเคยเจสไนต่อนี่บางปนดอกนี้ก็เจอไตรกรมได้ยมด่านขนมกระดองในขังกลางหน่อยขังกลางประเทศคือจานกรอบนะบางปนนี่สัตว์สังได้เจอไตรกรมได้ยมจอดบ้านต่างนี่อันนี้สะอาดบางปนนู้นเนี่ยปันตาเมียนไก่ก็เจาะด่าสะอาดบางปนจีดสะอาดนี่มากรอบนี่ก็สะอาดมากรอบนี่ก็สะอาดตรงบนนี่นักอะไรนี่ไปจีดับกรอบเชียงมาบนให้จะดับกรอบเชียงอะไรนี่นี่เล่นนี่เราโวยกันนี่เล่นนี่เตี้ยเราบนจานมันเลยเตี้ยเราบนจานกรอบพลังมันเดินเราบนเนี่ยเมื่อจานน่าแต่ก่อนถ้าไทยยิงจอดมันสัญญามันจอดคือบาทได้นะบนเวลาไงบ้านนะภาษาไทยประกาศนะมันเป็นจานแต่ไทยจอดปันนี้คือจานนี่มันจอดบ้านบนนั่งสอบยังอัดใส่โบได้จำวิดีโอนี้ก็มีระปันนั่งได้เอาคนบนให้คลามันเต้นสำหรับการเทสนาวิดีโอวันนี้หน่อย